អាចជម្រាបសួរដល់ដៃគូផងបាទមីម៉ាយកូនមួយបាទសំឡឹងសំឡងញាក់ញោមមកពីចំងាយអូនដល់ដល់ទាំងកាយក៏តែមីម៉ាយកូនមួយតែរូបអូននាងមីម៉ាយក្ដៅស្រួយតែរូបអូននាងមីម៉ាយក្ដៅស្រួយមីម៉ាយខ្លួនមួយឆ្ងុយដូចដូងដុតមីម៉ាយខ្លួនមួយឆ្ងុយដូចដូងដុតកូនតបាយបងឲ្យមីម៉ាយក៏ស្រីបងហើយតោះឲ្យចឹងរៃអ្វីនឹងតនមួយបានរូបនាងសំបងគុំគួយបានរូបនាងសំបងគុំគួយមីម៉ាយខ្លួនមួយនឹងចេញខ្លួនវិញមីម៉ាយខ្លួនមួយជើងត្រង់អូនណយត្រង់នោះជើងអអូនហើយខ្លាចតែខកក្រែងសូនអូនមកតនស្នែរូបអូនបងចេះតែច្រាបជន់ស្នែរូបអូនបងចេះតែច្រាបជន់កូនអូនមកតនឲ្យបងឆ្លើយយ៉ាងណាកូនអូនមកតនឲ្យបងឆ្លើយយ៉ាងណាបងឲ្យបងសំបងកុំប្រយមកឲ្យបងសំបងកុំប្រយឡើយណាចាំរងអូនឲ្យហើយបងថាប៉ាប៉ាហើយប្រាំវាថាប៉ាមកតែមិនបានថ្មីហើយប្រាំវាថាប៉ាមកតែមិនបានថ្មីញោមមិនពីចាំងាយអូនណាស់ល្អទាំងកាយក៏តែមីម៉ាយកូនមួយតែរូបអូននាងមីម៉ាយក្ដៅស្រួយតែរូបអូននាងមីម៉ាយក្ដៅស្រួយមីម៉ាយកូនមួយជួយដូចដូងដុតមីម៉ាយកូនមួយជួយដូចដូងដុតកូនសប្បាយបងមីម៉ាយក៏ស្រីបងហើយតោះអ្វីចង់រៃអ្វីមិនកូនមួយបានរូបញញឹមគុំព្រួយបានរូបញញឹមសំបងគុំព្រួយមីម៉ាយក៏មួយនឹងចេញក្នុងចិនមីម៉ាយក៏មួយនឹងចេញក្នុងចិនអត់ជិនត្រមុនណៃត្រមុនជាតិអោអូនហើយកុំខ្លាចតែខកពេលកូនអូនមកតនណែរូបអូនបងចេះតែច្រាបជន់ណែរូបអូនបងចេះតែច្រាបជន់កូនអូនមកតនតាឲ្យបងខ្លោយយ៉ាងណាកូនអូនមកតនតាឲ្យបងខ្លោយយ៉ាងណាបងឲ្យបងសុំបងកុំប្រយបងឲ្យកូនសុំបងកុំប្រយឡើយណាចាំអូនឲ្យហើយបងខាត់ប៉ាប៉ាចាំអូនឲ្យហើយបងខាត់ប៉ាប៉ាហើយប្រាំវាថាប៉ាមកតែនឹងបានថ្មីហើយប្រាំវាថាប៉ាមកតែនឹងបានថ្មីបាទអរគុណ